ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នា បានដោយសារតាអាទិត្យនេះខ្ញុំធ្វើការវេនយប់អញ្ចឹងក៏ឆ្លៀតទៅមកនៅក្បែរផ្ទះដែរហ្នឹងក៏ឆ្លៀតទៅរកទិញភេសជ្ជៈទុកហូបពេលធ្វើការពេលយប់ឡើងហ៎ ឥឡូវមកដល់ម៉ាតហើយសំដៅមុនគេគឺត្រោះគោបាទត្រោះគោប្រភេទនេះគឺជាត្រោះគោអត់ឡើងគីឡូទេអឺហើយគ្រាន់ថា delay វារៀងលឿនបន្តិចតើយើងញ៉ាំឲ្យទាន់តែយើងញ៉ាំឲ្យទាន់ទេវាឆាប់ហួស delay អញ្ចឹងភាគច្រើនខ្ញុំញ៉ាំតែត្រោះគោអញ្ចឹងហើយនឹងរកមើលភេសជ្ជៈអីតិចតួចទៀតដើម្បីទុកហូបវាមានច្រើនមុខភេសជ្ជៈតែភេសជ្ជៈខ្ញុំចូលចិត្តហូបគឺជាប្រភេទភេសជ្ជៈរបស់កូរ៉េនេះបាទឥឡូវបានមកស្បោងកាន់ទៅហើយរាល់ថ្ងៃហ្នឹងបានកង់កញ្ចាស់មួយនេះដែរបាទគាត់ទៅណាទៅណីហ្នឹងបានវាហ្នឹងហើយជាប្រភេទកង់អគ្គិសនីគាត់ទៅចិត្តទៅឆ្ងាយបាទឥឡូវហ្នឹងមកដល់រោងចក្រវិញហើយបាទរោងចក្រហើយនឹងម៉ាតហ្នឹងហើយនឹងផ្ទះកន្លែងស្នាក់ហ្នឹងគឺនៅក្បែរគ្នាដែរហ្នឹងអត់នៅឆ្ងាយពីគ្នាទេដោយសារតាគៀកមកធ្វើការដូច្នេះរៀងប្រញាប់តិចបាទដល់កន្លែងធ្វើការសឹងតាន់ពាក់ស្រោមដៃសឹងតាន់ដល់ម៉ោងបានបាទហើយការងារដែលខ្ញុំធ្វើរាល់ថ្ងៃនេះគឺធ្វើយប់ថ្ងៃគឺមួយសប្តាហ៍យប់មួយសប្តាហ៍ថ្ងៃហើយធ្វើក៏រៀងច្រើនម៉ោងដែរបាទពេលថ្ងៃនោះក៏ចូលម៉ោង8ចេញម៉ោង7យប់ហើយបើវេនយប់ហ្នឹងគឺធ្វើពីម៉ោង7យប់ហ្នឹងដល់ម៉ោង8ព្រឹកវិញអញ្ចឹងដោយសារតែការងារហ្នឹងវារៀងពិបាកដែរវាអាចសម្រាកហើយគាត់មានម៉ោងបាយសម្រាក1ម៉ោងឬក៏អីដែរគឺធ្វើ auto ទៅរហូតតែម្ដងដូចឃើញក្នុងវីដេអូហ្នឹងអញ្ចឹងគឺផ្លាស្ទិកវាហូរមកអញ្ចឹងត្រូវមើលវាត្រូវកាត់វាទៅពេលអញ្ចឹងអត់សូវមានពេលសម្រាកដែរឆ្លៀតពេលបានបន្តិចបន្តិចបាទហើយដូចឃើញខ្ញុំរុញនឹងអញ្ចឹងអាហ្នឹងជាប្រភេទជីងបាទជីងសម្រាប់ថ្លឹងផ្លាស្ទិកផងហើយនឹងសម្រាប់មានម៉ូទ័រសម្រាប់លើកផ្លាស្ទិកដោយសារតែផ្លាស្ទិកហ្នឹងវាមួយដុំហ្នឹងវាច្រើនគីឡូវា100គីឡូផ្លាស្ទិកខ្លះទៅតាមក្រុមហ៊ុនខ្លះកំងទៅគឺដាក់150គីឡូក៏មាន200គីឡូក៏មានអញ្ចឹងអត់អាចលើកដៃរួចទេបានត្រឹមតែប្រវល់អង្គលវារាធ្ងន់ខ្លាំងហ្មងបាទហើយពេលតម្លាក់ក៏តម្លាក់ទៅតែប្រយ័ត្នដែរដោយសារថាវាធ្ងន់បើសិនជាយើងតម្លាក់វាមិនប្រយ័ត្នអាចនឹងត្រូវដៃអត់គឺគ្រោះថ្នាក់គឺមានតែបែកហ្មងដោយសារតែវាគៀបទៅវាធ្ងន់ណាស់ធ្ងន់ខ្លាំងបាទហើយវីដេអូហ្នឹងក៏មានតែប៉ុណ្្នឹងដែរបាទបើសិនជាចូលចិត្តសូមជួយ follow ខ្ញុំអ្នកមួយផងបាទសូមអរគុណ។